លោកខំសជាតិបាទជំរាបជូនបាទគាត់បញ្ជានៃការប្រកួតប្រដាល់គុនខ្មែរបាទសម្រាប់កីឡាករទាំង2រូបប្រដាល់គុនខ្មែរគុនម៉ារ៉ាតុនដណ្ដើមប្រាក់លានវគ្គបេក្រនទឹកទី1ចាសសូមស្វាគមន៍មកកាន់ការប្រកួតវគ្គបេក្រនទឹកទី1បង្គោលក្រុមហ៊ុនអេសរីចាឃ្យូខេនខាំបាឌីអរគុណស្វាគមន៍មួយមុនប្រកួតលោកគ្រូខំសជាតិប្រាប់ថាវៃOkay.
ទូវ៉ាទីយ៉ាបាក់ឡាងពីជើងបាក់ពីដៃទីរបស់អេសរីអាយ៉ាទុកពីជើងទៅអាយ៉ាបាទអេលោកពីមួយដៃដាក់ទីខាងទៅទៀតបាទតែខាងនេះនេះទីសិនចូលកិច្ចការការពារបាទទស្សនាជាបន្តតាមចូលញាក់ដើមមករៀងខ្លួនណាបាទអូយញាក់ចោលរបស់ទេខាងនេះណាញាក់ចោលញាក់អេសនេះក៏ញាក់ចាក់ទៅអូជឿតោបាទណាអូញាក់ខ្លួនឯងទៅតាមចូលទីរបស់ទេខាងនេះកិច្ចយកចាក់បានកណ្ដាលរបស់អេសនេះអាយ៉ាទីត្រង់ជួយនេះអូខត់នេះអាចរួមចាក់មួយផ្នែកលេងពីផ្នែកនេះឯសេរីអូជឿក្រោយបាយធំទឹកតាជុំទឹកមកឆ្លាក់ក្នុងខ្លួនឯងទៅបាយជុំទឹកមកឯទៀតតាមកមកនេះពីឡាកោបងគូក្រហមអេសរីទទួលបានជ័យជម្នះនៅក្នុងប្រកួតភីលសម្រាប់ក្រុមទឹកទីវី